ស្ដីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយពុនសុផុនគណៈបក្សសង្គ្រោះជាតិមិនទាន់ឆ្លើយតបនឹងសំណើប៉ាកាន់អំណាចរឿងសុំកែតម្រូវខ្លឹមសារពាក្យស្លោកអ្នកវិភាគសង្គមថាអ្នកនយោបាយកំពុងតែខ្លាចស្រមោលខ្លួនឯងរបាយការណ៍ ONG ឆ្នាំ 2016លើកឡើងថាពលរដ្ឋអាស៊ីចំនួន 1 ភាគ 4 បានសុខបានដើម្បីខ
ដែលគណៈបកប្រឆាំងរដ្ឋធម្មនុញ្ញនេះមិនការដំរើខ្លឹមសារពាក្យស្លោកថាដូមេឃុំបំរើបដមេឃុំបំរារីសម្រាប់គណៈបកកណ្ដាលអំណាចពាក្យស្លោកនេះមានចរិតញញងបង្កហេតុនិងប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីឃុំសង្កាត់នៅទូទាំងប្រទេសប៉ុន្តែអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានអះអាងថាពាក្យស្លោកនេះមិនមែនសំដៅលើមេឃុំរបស់គណៈបកនយោបាយណាមួយនោះទេវ៉ាសំណាប់លំអិតព័ត៌មាន គឺនៅប្រមាណម៉ោង9:30របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងពិធីចេញសញ្ញាបត្រដល់និស្សិតបញ្ចប់ការសិក្សានៅឯមជ្ឈមណ្ឌលកោះពេជ្រពីម្សិលមិញដោយបានរិះគន់ទៅលើគោលនយោបាយអធិភាពប្រាំចំណុចរបស់គណៈបកសង្គ្រោះជាតិថាមានចរិតបង្កហេតុនោះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍មួយទៀតដោយទទូចឲ្យគណៈបកប្រឆាំងកែតម្រូវខ្លឹមសារពាក្យស្លោកនោះជាបន្ទាន់ជាពាក្យស្លោកដែលមាន
ลูกบานสนาตรลบตึกการคณะปะประชาชนกัมพูชีบัญชาสมเอาคณะปะกั้นอำนาจเป็นนัดเลือกคลำสานิหลังเวงลูกทาคลำสานิมันขอฉบับหนึ่งที នៅថ្ងៃនេះគឺជាខួបទី 6 នៃទិវាសេនារីអន្តរជាតិ បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានក្នុងគម្រាមមេអង្គការសង្គមស៊ីវិលមួយចំនួនថាកុំអោយលោកមាត់នៅក្នុងរឿងនយោបាយរួចមកអ្នកវិភាគសង្គមនយោបាយក៏បានស្ងាត់មាត់ឆឹងដែរតាំងតែពីថ្ងៃម្សិលមិញនៅលើទំព័រកាសែតនិងតាមវិទ្យុអន្តរជាតិធំៗគឺគ្មានឡើយយោបល់របស់អ្នកវិភាគដែលគេធ្លាប់បានអាននិងបានស្ដាប់ឮដូចរាល់ដងក៏ប៉ុន្តែពួកគេទាំងនេះនៅតែបន្តវិភាគនិងចេញមតិយោបល់នៅលើបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនដដែលសូមស្ដាប់ហេងឧត្តមក្រៅពីការគម្រាមចំរបស់ប្រមុខរដ្ឋាភិបាលចំពោះអ្នកវិភាគរួមទាំងការព្រមានម្ដងទៀតនៅថ្ងៃទី 6 មីនាទៅលើប្រធានអង្គការសង្គមស៊ីវិលបានធ្វើឲ្យបណ្ឌិតមីនីអ្នកតាមដានការពិភពសង្គមហាក់លំបាកនៅក្នុងការតាក់ទងសំការបញ្ចេញយោបល់ដូចរាល់ដងក៏ប៉ុន្តែបណ្ឌិតរូបនេះគឺនៅតែបន្តប្រើសិទ្ធិជាពលរដ្ឋរបស់ខ្លួនដោយបានបញ្ចេញសំណេរតាមបណ្ដាញ Facebook លោកមីនីសរសេរថាម
ដែលកំពុងតែស្ថិតនៅក្នុងស្ថានភាពខ្លាចស្រមោលខ្លួនឯងរមែងតែសំដែងចេញនៅភាពព្រួយបារម្ភនិងការប្រុងប្រយ័ត្នជានិច្ចហើយក៏បានប្រព្រឹត្តអំពើមិនសមផ្នែកជាច្រើនដែលអាចឲ្យសាធារណជនយល់ថាគាត់កំពុងតែមានការភ័យខ្លាចរហូតដល់ពេលខ្លះគាត់ត្រូវបាត់បង់ការគ្រប់គ្រងអារម្មណ៍ខ្លួនឯងផងក៏មានជាមួយគ្នានេះលោកមឿនតុលានាយកមជ្ឈមណ្ឌលសម្ព័ន្ធការងារនិង មិនដឹងថាអ្នកណាចាញ់បោកអ្នកណាទេតែមើលទៅដូចជាចាញ់បោកគេច្រើនជាងហើយប្រហែលជានឹងខ្លួនថាចាញ់បោកគេមែនហើយមើលទៅបានជាច្រឡោច្រងេងច្រងាងជំទាវមិនរើសទីកន្លែងអញ្ចឹងចំណែកអ្នកវិភាគផ្សេងទៀតផ្ដាំប្រតិកម្មចំពោះអ្នកនយោបាយដែលមិនឲ្យអ្នកផ្សេងលូកមាត់នៅក្នុងរឿងនយោបាយសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបណ្ឌិតច័ន្ទវិមលសរសេរក្នុង Facebook ផ្ទាល់ខ្លួនយ៉ាងខ្លីថាមនុស្សគ្រប់រូបមិនអាចមិនខ្វាយខ្វល់អំពីរឿងនយោបាយបានទេព្រោះនយោបាយគឺជាការដឹកនាំធ្វើឲ្យរីកចម្រើននិងឲ្យសុខសាន្តវាជាជីវិតទន្ទឹមនេះសារមួយទៀតរបស់លោកមឿនតុលាបានបង្ហោះភ្ជាប់ជាមួយភាសាអង់គ្លេសយ៉ាងខ្លីថា នឹងរងគ្រោះដោយសារតែការដឹកនាំរបស់អ្នកនយោបាយទុច្ចរិតទាំងនោះមិនខាននេះបើតាមសារ Facebook របស់លោកមឿនតុលារីឯប្រធានអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសុនជ័យសរសេរបែបចំអថាមិនចង់ឲ្យគេនិយាយរឿងនយោបាយនិងបែបចង់ឲ្យគេនិយាយរឿងក្នុងខោហើយមើលទៅជាមួយគ្នានេះលោកមឿនតុលាក៏បានចាប់អារម្មណ៍ពីការទម្លាយសារសម្ងាត់ជាសម្លេងថាឱកាសនេះគឺជាអាណត្តិនៃការបែកគ្នា ជាការកត់សម្គាល់លោកសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយសូចន្ទានិងលោកឧវរៈអ្នកតាមដានការអភិវឌ្ឍសង្គមនិងដែលធ្លាប់តែវិភាគជាញឹកញយនៅតាមបណ្ដាញសង្គមនិងបណ្ដាញវត្ថុផ្សេងៗនៅក្នុង Facebook របស់ខ្លួននៅរយៈពេល2ថ្ងៃនេះគឺគ្មានបញ្ចេញយោបល់ចំពោះរឿងនយោបាយណាមួយដែលគួរឲ្យកត់សម្គាល់នោះទេ លោកនាយឧត្តមសេនីយ៍កញ្ញាជាប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានលើកឡើងថាជនល្មើសដែលជាប់ពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនមួយចំនួនមានតែឈ្មោះនៅក្នុងបញ្ជីជាប់ពន្ធនាគារប៉ុន្តែមនុស្សវិញចេញរកស៊ីគ្រឿងញៀននៅឯខាងក្រៅការលើកឡើងនេះគឺបានធ្វើឡើងនៅក្នុងពិធីផ្សព្វផ្សាយផែនការសកម្មភាពនិងការបណ្ដុះបណ្ដាលជនបង្គោលរបស់គណៈកម្មការទទួលបន្ទុកផ្សព្វផ្សាយអប់រំនៃយុទ្ធ
មួយរយចិត្តសប្រាំពីរកន្លែងសម្រាប់អ្នកញៀនគ្រឿងញៀនក៏ប៉ុន្តែមិនទាន់មានអ្នកញៀនគ្រឿងញៀនស្ម័គ្រចិត្តច្រើនទៅពីគ្រោះនិងធ្វើការព្យាបាលនៅឡើយទេលោកបន្ថែមថារដ្ឋាភិបាលមានគម្រោងសាងសង់មណ្ឌលបន្សាបគ្រឿងញៀននៅក្នុងកម្រិតធ្ងន់នៅក្នុងខេត្តព្រះសីហនុហើយបច្ចុប្បន្ននេះរដ្ឋាភិបាលកំពុងតែសិក្សាគម្រោង រដ្ឋាភិបាលកម្ពុជាសេចក្តីសម្រេចតែងតាំងសមាជិកគណៈកម្មាធិការជាតិប្រឆាំងពលកម្មកុមារដែលនៅក្នុងនោះមានលោកអិតសំហេងរដ្ឋមន្ត្រីក្រសួងការងារជាប្រធាននេះបើតាមសេចក្តីប្រកាសចុះថ្ងៃទី7មិនិលសូមបញ្ជាក់ថាសមាជិកគណៈកម្មាធិការជាតិប្រឆាំងពលកម្មកុមារនេះមានអនុប្រធានចំនួន5នាក់និងសមាជិកប្រមាណ12នាក់ ជាងសំងាត់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដាំនយោបាយពីវិសមភាពស្ត្រីនិងបុរសត្រូវបានកាត់បន្ថយជាទូទៅប៉ុន្តែបើទោះបីជារៀនបានចេះជ្រើសជ្រះមានសញ្ញាបត្រខ្ពស់ក៏ស្ត្រីនៅតែទទួលបាននៅប្រាក់ខែទាបនិងចំណាយពេលមើលថែកូនច្រើនជាងបុរសហើយក្រជួលនិវត្តន៍នេះបើតាមលទ្ធផលសិក្សារបស់វិទ្យាស្ថានសិទ្ធិបតិបារាំងចេញផ្សាយនាឱកាសទិវាសិទ្ធិនារីអន្តរជាតិ8មិនិនេះសូមស្ដាប់អៀងសុកមិញ ដំណាក់ការជីវិតស្ត្រីនិងបុរសមិនដូចគ្នាទេថ្មីបាស្ត្រីអាចជ្រៀតចូលក្នុងទីផ្សារការងារបានប្រសើរជាងមុនពេលបច្ចុប្បន្ននេះក៏ដោយក៏ភាពខុសគ្នារវាងស្ត្រីនិងបុរសនៅតែមានច្រើនសម្រាប់គ្រប់វ័យនៅបឋមសិក្សាក្មេងស្រីរៀនពូកែជាងក្មេងប្រុសមានសញ្ញាបត្រខ្ពស់ជាងបុរសស្ត្រីភាគច្រើនដល់តែ 55%រៀននៅថ្នាក់ឧត្តមសិក្សានិងបន្តការសិក្សាបានវែងឆ្ងាយជាង ក៏ប៉ុន្តែស្ត្រីមានវត្តមានតិចក្នុងវិស័យវិទ្យាសាស្ត្រនិងពិបាករកការងារធ្វើជាងបុរសនៅពេលរៀនចប់ភ្លាមនេះបើតាមការសិក្សារបស់វិទ្យាស្ថានជាតិផ្នែកស្ថិតិបារាំងគម្លាតរវាងស្ត្រីនិងបុរសមាននិន្នាការថយចុះជាលំដាប់ផ្នត់គំនិតធ្លាប់មើលស្រាលសមត្ថភាពស្ត្រីក៏បានជ្រុះបាត់ជាបន្តបន្ទាប់មានមនុស្សប្រមាណតែ 22% ប៉ុណ្ណោះនៅឆ្នាំ2012ដែលគិតថាស្ត្រីវិលចង្ក្រានមិនជុំគួរតែធ្វើការនៅផ្ទះ
ในឆ្នាំ 2015 ស្ត្រីអាយុពី15ទៅដល់ 64ឆ្នាំចំនួន 63% សក្កម្មនៅក្នុងទីផ្សារការងារទល់នឹងបរិយចំនួនកាលពីពាក់កណ្ដាលទសវត្សរ៍ឆ្នាំ 1970 ប្រាក់ខែស្ត្រីទៀបជាងបរិយដល់ទៅ 24% នៅក្នុងប្រទេសម៉ាឡេស៊ីសំណុំរឿងឃាតកម្មសម្លាប់លោកគីមចុងណាមដែលជាបងប្រុសម្ដាយទីទេរបស់លោកគីមចុងអ៊ុនកំពុងតែបន្តបំពុលទំនាក់ទំនងរវាងទីក្រុងកូឡាឡាំពួរនិងទីក្រុងភ្យុងយ៉ាងបន្ទាប់ពីបានបណ្ដេញចេញឯកអគ្គរដ្ឋទូតកូរ៉េខាងជើងវាថ្ងៃច័ន្ទទី 6 មិនិនាមកនៅថ្ងៃអង្គារទី 7 មិនិនាម្សិលមិញកំឡុងប៉ូលីសម៉ាឡេស៊ីបានដាក់ពង្រាយរបាំងសន្តិសុខព័ទ្ធជុំវិញស្ថានទូតកូរ៉េ
Transparency International បានចេញផ្សាយរបាយការណ៍មួយស្ដីពីរឿងស៊ីសំណុកសុខប៉ាន់នៅក្នុងឆ្នាំ 2016របាយការណ៍បានឲ្យដឹងថាមានពលរដ្ឋរស់នៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកចំនួន1ភាគ4បានយកលុយទៅសូកមន្ត្រីសាធារណៈដើម្បីទទួលបានការងារធ្វើនៅក្នុងក្របខ័ណ្ឌរដ្ឋ Transparency International បានអំពាវនាវដល់គ្រប់រដ្ឋាភិបាលឲ្យរួមរាន់ចាប់វិធានការទប់ស្កាត់លើទង្វើពុករលួយមួយនេះ គុណគ្នារាជជូនព័ត៌មានពិស្ដារបាយការណ៍របស់អង្គការក្រៅរដ្ឋាភិបាលTransparency International ដែលមានមូលដ្ឋានក្នុងប្រទេសអាល្លឺម៉ង់បានធ្វើឡើងដោយមានការសាកសួរលើមនុស្សជាង 20,000 នាក់រស់ក្នុងដប់6ប្រទេសស្ថិតក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដោយរាប់ចាប់ពីប្រទេសប៉ាគីស្ថានដល់ប្រទេសអូស្ត្រាលី ឥណ្ឌានិងវៀតណាមជាប្រទេសអាស៊ីពីរដែលប៉ះពាល់ខ្លាំងជាងគេព្រោះមានបរិបទជាតិពីរភាគបីមានទម្លាប់យកលុយទៅសូកប៉ាន់គេដើម្បីអាចទទួលបានការងាររដ្ឋពិសេសនៅក្នុងវិស័យអប់រំឬមួយនៅក្នុងមន្ទីរពេទ្យរដ្ឋចំណែកជប៉ុនកូរ៉េខាងត្បូងហុងកុងនិងអូស្ត្រាលីត្រូវបានTransparency International ចាត់ទុកជាក្រុមប្រទេសគំរូមិនសូវមានបញ្ហាស៊ីសំណូកសូកប៉ាន់របៀបនេះទេ របាយការណ៍របស់បានបញ្ជាក់ថាប្រភេទមន្ត្រីរដ្ឋការដែលពុករលួយទទួលសំណូកខ្លាំងជាងគេគឺពួកប៉ូលីសហើយប្រភេទពលរដ្ឋដែលរងគ្រោះខ្លាំងជាងគេគឺអ្នកក្រីក្រលោកយូសេអ៊ូហ្គាសប្រធានក្រុមប្រឹក្សារដ្ឋបាលTransparency International បានថ្លែងនៅក្នុងសេចក្តីជូនដំណឹងមួយថារដ្ឋាភិបាលត្រូវតែចាត់វិធានការបន្ថែមទៀតនៅក្នុងយុទ្ធនាការប្រឆាំងអំពើពុករលួយ សេចក្តីជូនដំណឹងដល់ដែរបានបន្ថែមថាអង្គភាពពុករលួយមិនមែនជាឧក្រិដ្ឋកម្មតូចតាចទេតែវាអាចរំខានដល់ការអប់រំរំខានដល់ការទទួលការព្យាបាលសមរម្យនិងវាអាចឈានដល់ការសម្លាប់ទៀតផងរបាយការណ៍របស់ Transparency International នេះបានធ្លាក់មកបន្ទាប់ពីមានប្រទេសអាស៊ីខ្លះបានជួបប្រទះនឹងរឿងអាស្រូវពុករលួយជាប់ពាក់ព័ន្ធនឹងថ្នាក់ដឹកនាំកំពូលៗតែម្ដងជាក់ស្ដែងនៅកូរ៉េខាងត្បូងថ្មីៗនេះ ការផ្ទុះរឿងអាស្រូវពុករលួយនិងបាតកម្មរបស់មហាជនបានធ្វើឲ្យលោកស្រីប្រធានាធិបតីប៉ាគុនហេខ្ទាតពីតំណែងដោយការបោះឆ្នោតទម្លាក់ពីសភានៅម៉ាឡេស៊ីលោកនាយករដ្ឋមន្ត្រីណាស៊ីបរ៉ាហ្សាក់កំពុងជំពាក់វគ្គវិននឹងរឿងអាស្រូវពុករលួយរាប់ពាន់លានដុល្លារតាំងពីឆ្នាំ 2015 ជាមួយនឹងធនាគារអភិវឌ្ឍន៍ម៉ាឡេស៊ីទី1 1 MDB
ជាមជ្ឈមណ្ឌលដំណៀនអន្តរជាតិនយោបាយក្រោយការបាញ់សារបស់នុយក្លេអ៊ែរ៤គ្រាប់ជាថ្មីកាលពីម្សិលមិញរបស់កូរ៉េខាងជើងសហរដ្ឋអាមេរិកបានសម្រេចពន្យារសកម្មភាពពង្រីកខែលមីស៊ីលប្រចាំមីស៊ីលដោយជំរុញចម្រាស់នៅលើទឹកដីកូរ៉េខាងត្បូងយិនយុនផ្ទុកខែលមីស៊ីលពីគ្រឿងបានចុះចតនៅលើទឹកដីកូរ៉េខាងត្បូងនៅព្រឹកថ្ងៃអង្គារម្សិលមិញក្រោមក្រសែភ្នែកនិងប្រតិកម្មក្តៅក្រហាយបំផុតរបស់ទីក្រុងប
Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dambong, Krung Pra Sihanouk ning Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ លោកកម្ពុជានៅថ្ងៃនេះមកពិសេសអធិប្បាយពីកូរ៉េមានជាមុំមីតប្រឡែងភ្លើងឬក៏ជាអ្នកបង្កាត់ភ្លើងនីតិទេសនាសាព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់សុនមេសានិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិបញ្ជាការរបស់សុនមេសាដដែលលើកឡើងពីលោករងឈុនសមាជិកក្បាលម៉ាស៊ីនកោចបមិនមែនជាអាជីពចុងក្រោយនោះទេព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ បតាមការបញ្ជារបស់គណៈបកនយោបាយមួយចំនួនដែលបានចុះបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អាណត្តិ4ស្ត្រីមានសមត្ថភាពទើបអាចឈរឈ្មោះនៅក្នុងការបោះឆ្នោតឆ្នាំ2017នេះបានពីព្រោះគណៈបកនយោបាយភាគច្រើនមិនបានអន្តរាគមន៍លើបញ្ជីឈ្មោះបេក្ខជននោះទេគឺបញ្ជីបេក្ខជនឈរឈ្មោះត្រូវបានរៀបចំឡើងដោយអ្នកគ្រប់គ្រងឬសកម្មជននៅថ្នាក់មូលដ្ឋានតាមរយៈការប្រឹងប្រែងឬការបោះឆ្នោត
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តក្នុងការបោះឆ្នោតជ្រើសរើសប្រធានសភាជាតិនិងអ្នកដឹកនាំសម្រាប់បកខ្លួនមកទូបីជាគណៈបកខ្លះបានជំរុញនិងលើកទឹកចិត្តឲ្យស្ត្រីចូលរួមយ៉ាងណាក៏ដោយតើតានេះសូមស្ដាប់សេចក្តីរាយការណ៍របស់ស្រីសុភ័ក្រ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបោការពីថ្ងៃច័ន្ទទី6មីនាបានប្រកាសទទួលស្គាល់ជាបឋមគណៈបកនយោបាយសរុប12និងបេក្ខជនសរុបជិត90,000នាក់ដោយក្នុងនោះស្ត្រីមានជាង23%សម្រាប់ការឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017 គណៈបកប្រជាជនកម្ពុជាកំពុងកាន់អំណាចបានដាក់បេក្ខជនឈរឈ្មោះពេញមណ្ឌលទាំង1,646ឃុំសង្កាត់នៅក្នុងនោះបេក្ខជនស្ត្រីមានប្រមាណ30%ដើម្បីដណ្ដើមយកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់11,576អាសនៈលោកសុកអេសាន ក្រុមទាំង1,576ឃុំសង្កាត់ដែលមានចំនួនសរុប67រូបហើយទន្ទឹមនឹងនេះមានអ្នកទីបំរុងក៏15,576រូបដែរបាទរឿងយេនដឺហ្នឹងគឺយើងគិតគូរតាមវិសាមកនេះប៉ុន្តែបញ្ហាហ្នឹងវាទាមទារត្រូវតែមានលក្ខណៈសម្បត្តិល្អដែរដើម្បីដាក់ទៅឲ្យសមាជិកសមាជិកក្នុងសន្និបាតគណៈកម្មការបកមូលដ្ឋានគេបោះឆ្នោតគ្រប់គ្រងឬគ្រួសារជ្រើសរើសបេក្ខជនឈរឈ្មោះ សម្រាប់ទៅប្រគល់ប្រជែងនឹងការបោះឆ្នោតថ្ងៃ4ខែ6ហ្នឹងគណៈបកមិនប្រើរបៀបចាប់តាំងទេគឺត្រូវតែបិយយកទៅជាប្រតិស័យពីមូលដ្ឋានពីចេញពីការបោះឆ្នោតក្នុងសំណាក់ពីសមាជិកសមាជិកាក៏ដូចជាប្រជាពលរដ្ឋនៅមូលដ្ឋានឃុំសង្កាត់របស់ក្រៅតែពីគណៈបកកណ្ដាលអំណាចមានតែគណៈបកសង្គ្រោះជាតិតែមួយគត់ដែលបានដាក់បេក្ខជនឈរឈ្មោះបោះឆ្នោតគ្រប់មណ្ឌលឃុំសង្កាត់ទូទាំងប្រទេសដូចគ្នាចំណែកការជ្រើ
ដោយសារតែស្ត្រីមួយចំនួននៅមានការភ័យខ្លាចលោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនៅក្នុងនោះមានស្ត្រីជាង4ប៉ុណ្ណេះមានស្ត្រីជាអតិថិភាពហើយក៏មានយុវជនណាស់តាមឯកការគេរៀកមកហើយទៅភ័យអីចឹងទៅគឺឲ្យស្ត្រីនឹងគាត់មានយឺតនឹងការចូលរួមកូចបោបានទទួលស្គាល់ជាបណ្ដោះអាសន្នបេក្ខជនឈរឈ្មោះមកពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់
LDP จำนวน 787 คุมสังกัดคณะเมปะLDPเป็น เจ้าแท้คณะปะบานดักเปี้ยสมโจบัญชีขนงคุมสังกัดเชียง 800 คุมสังกัดโดยกำหนดโยกแขนอัตเพียปีคือแขนบัตรลำบ้องหนึ่งแขนเซียมเรียบ เอาในขนงกะดักเลยเรียงไปกับจนโชชมูนูเตียสาว LDP บานตัวตัวโยกบัญชีชมูได้เรียบจอมปีทะคุมสรับโดยมันประกันเพราะรุ่นใส่ร้อยแต่สำคัญคือประสิทธิภาพการเงิน ลูกคำวิสนาประเทียนคณะปะสมปวนดำใบประจิตปไตยที่เจ้าต้องจุบวนนั่งประสิทธิภาพการนี้คือทางบาลสนาเชียสตรายนั่งกอดเสียงประกายอย่างที่ก้อนลือจึงเต๋อปีพวกกอดริบจอมขณีกอดปีภูมิปีคมเมายืนกอดเย็นคณะปะตะลุกใจไอ้พ่อนั่งจะเป็นกอดริบหรือเป็นไปเมาคือสนั่งหมองยืนให้มายางเตี้ยอารมณ์บอกกูยืนมันได้เนียนอารมณ์ท่าสตรายกูเชียงบารอกบารอกกูเชียงสตรายเราวิรอดาเนียนอารมณ์จังก็ยืนได้มาแต่จับอารมณ์ไปเรื่องทารีสตรายประมาณบารอกประมาณนั่นคือทำเมาตามตะน
ដែលបានចូលរួមចំណែកក្នុងការបោះឆ្នោតជ្រើសរើសប្រធានសភាជាតិនិងជ្រើសរើសតំណាងរាស្ត្រនៅខេត្តកំពង់ចាមដើម្បីសម្រេចគោលដៅចុះបញ្ជីនៅឃុំសង្កាត់ជិតបួនរយសម្រាប់ឈរឈ្មោះបោះឆ្នោតឆ្នាំ2017នេះលោកមុំសុនងដូប្រធានគណៈបកបានបញ្ជាក់ថាខេត្តព្រៃវែងកំពង់ចាមកំពង់ស្ពឺតាកែវនិងខេត្តកណ្ដាលគឺជាខេត្តអាទិភាពរបស់បក ប្រធានគណៈបកអំណាចខ្មែរលោកស៊ុនសេរីរដ្ឋាបានអះអាងថាបរិវត្តន៍លោកនឹងខ្លាយជាគំរូរបស់បកនយោបាយផ្សេងទៀតដែលចង់ឲ្យស្ត្រីប្រឡូកក្នុងនយោបាយគឺត្រូវដាក់ស្ត្រីនៅលេខរៀងអតិភិបទី1 ដើម្បីស្របតាមប្រព័ន្ធបោះឆ្នោតនៅកម្ពុជានិងមិនគួរដាក់បេក្ខភាពស្ត្រីនៅលេខរៀងបំរុងដើម្បីលម្អគណៈបកឡើយ យើងបានដាក់បេក្ខជនសម្រាប់ឃុំសង្កាត់ចំនួន20ប្រព័ន្ធឃុំឯនៅក្នុងនោះសរុប200អ្នកជាងបានមាននៅគ្រប់ខេត្តទាំងអស់គឺមាននៅខេត្តកណ្ដាលខេត្តតាកែវបាត់ដំបងប៉ៃលិនបន្ទាយមានជ័យមាននៅខេត្តសៀមរាបបាទក្នុងនោះស្ត្រីឥឡូវកើនឡើងដល់ជាង40%អ្នកហើយគឺមាននៅថាមានច្រើនពីមុនមានតែ10%អ្នកដំបូងឥឡូវនេះយើងសរុបបានតែជាង40%ឬ35%អ្នកហើយមានន័យថា23%នៃបេក្ខជនសរុបក៏ប៉ុន្តែក្នុង ចំណោមនั้นគឺជាលេខរៀងអតិភិបទាំងអស់នั้นគឺជាម៉ូដែលមួយសម្រាប់ជាគំរូសម្រាប់គណៈបកនយោបាយដទៃទៀតគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏បានចាត់ទុកបកខ្លួនជាបកគំរូប្រជាធិបតេយ្យមួយនៅកម្ពុជាដែរដោយសារតែរចនាសម្ព័ន្ធថ្នាក់ដឹកនាំឃុំសង្កាត់ឬគណៈកម្មាធិការប្រតិបត្តិរបស់បកដែលមានមនុស្សសំខាន់4នាក់ចាំបាច់ត្រូវតែមានស្ត្រីម្នាក់ជាកំណត់ ប្រជាធិបតេយ្យមូលដ្ឋាននៅក្នុងជំហាននំបងបានចោះឈ្មោះត្រឹមតែ27ឃុំប៉ុណ្ណោះក្នុងចំណោម9ខេត្តអ្នកនាំពាក្យប្រជាធិបតេយ្យមូលដ្ឋានលោកសាមអិន ចំនួន 27ឃុំហ្នឹងនឹងមានបេក្ខជននឹងមានប្រមាណ390%ហើយគាត់ឈរលេខរៀងទី1នឹងមាន2ឃុំសង្កាត់ហើយលេខរៀងទី2នឹងមាន6នាក់ហើយលេខរៀងទី3នឹងមាន7នាក់នេះគឺអាស្រ័យទៅនឹងផលិតផលនៃការបោះឆ្នោតទៅណាពលការពន្យើងយើងផ្ដល់ឱកាសឲ្យសមាជិករបស់គណៈបកនៅតាមមូលដ្ឋានគាត់បោះឆ្នោតជ្រើសរើសសម្រាប់លេខ ហើយបេក្ខជនស្ត្រីបរិសុទ្ធនិយមជននឹងគឺមានសិទ្ធិស្មើគ្នាក្នុងការឈរហើយឲ្យសមាជិកបោះឆ្នោតហើយទាំងហើយនៅពេលដែលបោះឆ្នោតជ្រើសរើសលេខរៀងនឹងគឺយើងអាចបានកំណត់កូតាទេគឺយើងឲ្យគាត់ឈរឈ្មោះគាត់ចែងជាមួយនឹងបរិសុទ្ធស្ត្រីហើយនិយមជនហ្នឹងការជ្រើសរើសបេក្ខភាពក្រុមប្រឹក្សាឃុំរបស់គណៈបកយុវជនកម្ពុជាគឺផ្ដើមដោយការធ្វើតេស្តសមត្ថភាពឆន្ទៈនិងលទ្ធភាពរបស់បេក្ខជនដោយឡែកបេក្ខភ
ជនកម្ពុជា
ផ្លូវការឥឡូវនេះយើងដាក់បានដល់9ខុំទេបាទនៅក្នុងទឹកដីខេត្តត្បូងឃ្មុំបេក្ខនារីអាវាជាសាយសភិរយនៅក្នុងបេក្ខជនបរិសបាទយើងជួឆន្ទៈគាត់តាមឡើយទី2យើងសួរគាត់ពីកិច្ចការងារសរសេរនិងអានចេះឬអត់អញ្ចឹងណាគាត់មើលទៅរៀងទំនងជាច្រើនគឺរៀងទី2បាទនៅឃុំខ្លះគាត់រៀងទី1រៀងហ្នឹងយើងផ្ដល់លទ្ធភាពឲ្យគាត់ជឿយើងអត់មានបង្ខំឬក៏ដាក់តាមខ្សែបណ្ដោយទេលទ្ធភាពគាត់បើសិនជាមើលទៅក្នុងកិច្ចការម
ក្នុងក្រមប្រសាគមសង្កាត់ប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់ លោកមុំសំណងដោប្រធានគណៈបកសម្បុកមុំសង្គមប្រជាធិបតេយ្យសូមជាជំនួនទៅក្រោយសត្រីនឹងការភ័យខ្លាចក្រោយគួរយើងត្រូវការកំប្រឹងប៉ុន្តែយើងត្រូវអំពាវនាវទៅបុរសអុកសត្រីធៀបឲ្យសត្រីផងបើសិនជាប៉ះទៅដល់គ្រួសាររបស់គាត់ភរិយារបស់គាត់គួរតែគាត់ទុកសត្រីធៀបឲ្យសត្រីនឹងមានសិទ្ធិហើយធ្វើអ្វីតាមគោលការណ៍របស់សត្រីអាចធ្វើមុខបានច្រើនណាអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអិន មួយគឺផ្ដល់ឱកាសឲ្យស្ត្រីដែលពីពីជួយពង្រឹងសមត្ថភាពរបស់ស្ត្រីនៅក្នុងស្ត្រីនឹងផ្ដល់ឱកាសឲ្យគាត់នៅក្នុងតួនាទីដឹកនាំនឹងគឺជារឿងសំខាន់សម្រាប់ជំរុញឲ្យស្ត្រីខ្លាចជាអ្នកដឹកនាំនៅតាមមូលដ្ឋានក៏ដូចជានៅក្នុងជាតិនៅពេលក្រោយដែរលោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់បក្សសង្គ្រោះជាតិ អានឹងវាអាស្រ័យតែលើអ្នកដឹកនាំប្រទេសអ្នកកម្មាអ្នកកម្មាគឺលោកមានឆន្ទៈចង់ឲ្យប្រជារួមច្រើនតែលើអ្នកមានអំណាចនឹងត្រូវតែបង្ហាញបោះតម្លៃដល់ស្ត្រីស្រីទាំងអស់ឲ្យផ្ដល់កិត្តិយសពិសេសទៅដល់ស្ត្រីនឹងស្អីជាពិសេសដល់ស្ត្រីអានឹងខ្ញុំជាស្ត្រីទៅជួយរួមច្រើនអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអានឹងវាយើងមិនតបបណ្ដាលយើងអបរំយើងខែតំបន់ដើម្បីឲ្យគាត់ទៅរៀនធ្វ
ลูกคำวิสนาประเทศคณะปะสมปวนนำใบประชิดตะปไตยเมียนจำไม่ลืมการสตรายเอเตจะเดินจะจมูกประเทศเปียกการเงินตั้งแต่บ้านนาจีสตรายนั่งกัดแจ้เอาสตรายมาบนทางประเทศเอาไปรอเมาจะลืมการเยี่ยมมาถือไอ้บุบสตรายเปียกการเงินอันเมียนเจ้ากระดังโกตาสตรายมาจราจรุ่ยไทยสตรายอัดแจ้งตั้งแต่มาถือไอ้จะรูปเทียบเอาเกี่ยมมือคืนจะคณะตะลุนเลือกซุยสตรายนั่งปานกาไอ้เป็นสตรายเปียกการเงินอันเมียนว่า กัมพูชีนี้สหการอุปถัมภ์ดอยแกนโปรบิโอติกจีพลัตพอลทอมิจิตมวยด้วยพิโรยเมียนประสิทธิภาพขั้วดอยสกปรกโดยจีจุยสมรู้การโรงเรียนฮะบำบัดสระเพื่ออภิสาบายบานสำรานลุ่ยสรวลเนื้อบำบัดการชื่อสลัดจังอสุดกินาลกินามุ้ยสำหรับการชื่อจกจับมุ้ยกินาลอีบุ้ยสำหรับชีบ้าชื่อจกจับหนึ่งหามครั้งโดยจีหามทมันก็จึงเกิดหนึ่งกิดก่อ วิจิตรทานออนตรัฟิปอเมริกันเอไอไอบรรดาบรรดาธนาพิซาอังกฤษหนึ่งจันครุบกำรัดจอชมูโจเรียนแวะศึกษาทำไมจะไปทางไงตีดอกใบคามิเนชนำปีปอนดับรัมปีต่อเติร์ซินเวยูจิกรมพลผลัดกาแฟทอมจิตลิงกาแฟดอยมาซินโปรบักหนึ่งมีนตะมวยกุศลเหนือกัมพูชีกรุสทานมีโครฮารายโทเอลโอเอลซีดับใบกุมเนตริจจุมดานหนึ่งสกอร์วิชไลไอเกตินในกัมพูชีซียูเอสศึกษาดับใบกุณภิบศึกษาดับใบสมัติภิบวิจิจิเวะศึกษาหนึ่งซียูเอส เดสนาประกาศกัมพูชีดังใบอ้อติวีอันตรายชิดในเซตสตรีประเทศกัมพูชีบานประรุปทีวีนี้จะอยู่หมกหายโดยเชื่อบรรดาประเทศเนเนเลอร์สกัดหลุดได้กรมตายรูปพิมพ์ในการประรุปปีที่รบกัมพูชีมีแหล่งขณะมันไอกระพริบขณีคงคือรัฐบาลอ้อปีที่นี้เซนให้องค์การสังคมซีเวิลเฝ้าสังพร้อมอย่างลึกล้างปีประเทศรบกัมพูชีได้
សិទ្ធិសេរីភាពចង់ឲ្យមានការបើកទូលំទូលាយនៅក្នុងការប្រារព្ធទិវាស្ត្រីថ្ងៃទី8មិនិនេះគឺជាប្រធានបទដែលមានការខ្វែងគំនិតគ្នារវាងក្រុមអង្គការសង្គមស៊ីវិលនិងរដ្ឋាភិបាលផងដែរតើតានេះសូមអញ្ជើញស្ដាប់ញឹមសុផាផ្ដើមចេញពីចលនាតស៊ូរបស់ស្ត្រីនៅសហរដ្ឋអាមេរិកកាលពីចុងសតវត្សទី19ក្នុងការរំដោះខ្លួនចេញពីការកេងប្រវ័ញ្ចនានានៅក្នុងវិស័យឧស្សាហកម្ម ស្ត្រីត្រូវបានគេទទួលស្គាល់និងផ្ដល់សិទ្ធិពេញលេញនៅក្នុងការងារនិងសង្គមជាបន្តបន្ទាប់កាលពីឆ្នាំ1960ដប់សន្និបាតអន្តរជាតិស្ដីពីស្ត្រីដែលមានប្រទេសចំនួន17ចូលរួមបានធ្វើឡើងនៅទីក្រុងកូបេនហាគប្រទេសដាណឺម៉ាកសម្រាប់យកថ្ងៃទី8មីនាជាថ្ងៃទិវានារីអន្តរជាតិជាថ្ងៃមហាសាមគ្គីតស៊ូរបស់ស្ត្រីពលករទូទាំងពិភពលោកដើម្បីសេរីភាព ប្រជាធិបតេយ្យដោយភ្ជាប់នៅពាក្យស្លោកថាមួយថ្ងៃធ្វើការ8ម៉ោងធ្វើការស្មើគ្នាបៀវត្តស្មើគ្នាការពារសុខភាពមាតានិងទារកចាប់តាំងពីពេលនោះមកថ្ងៃ8មីនាបានក្លាយជាថ្ងៃបុណ្យអន្តរជាតិនារីដែលរំលឹកពីការតស៊ូរបស់នារីពលករទូទាំងសកលលោកដែលប្រឹងប្រែងដើម្បីរំដោះស្ត្រីដោយទាមទារឲ្យអនុវត្តសិទ្ធិស្មើភាពរវាងបុរសនិងនារីដោយឡែក នៅប្រទេសកម្ពុជាបន្ទាប់ពីប្រទេសរួចផុតពីការកាប់សម្លាប់ពីសំណាក់របបវាលពិឃាតការប្រារព្ធពិធីទិវាសិទ្ធិនារីត្រូវបានគេចាប់ផ្ដើមធ្វើឡើងវិញកាលពីទសវត្សរ៍ឆ្នាំ80និងទសវត្សរ៍ឆ្នាំ90ប្រទេសកម្ពុជាបានប្រារព្ធទិវាស្ត្រីនេះឡើងភាគច្រើននៅក្នុងចំណោមអង្គការមហាជននិងក្នុងក្របខ័ណ្ឌស្ថាប័នសាធារណៈនានារបស់រដ្ឋជាបន្តបន្ទាប់ ពលគឺចាប់តាំងពីមានការរៀបចំការបោះឆ្នោតដោយអង្គការសហប្រជាជាតិនៅឆ្នាំ1960ការប្រារព្ធទិវានារីអន្តរជាតិនៅប្រទេសកម្ពុជាកាន់តែមានការចាប់អារម្មណ៍ច្រើនពីសំណាក់ស្ត្រីនិងមហាជនទូទៅស្របពេលដែលស្ត្រីខ្មែរតំណាងឲ្យ6%នៃសមាជិកសភានាសម័យនោះសូមរំលឹកថាកាលពីខែកញ្ញាឆ្នាំ1960 អង្គការសហប្រជាជាតិបានរៀបចំសន្និសីទនារីពិភពលោកលើកទី4នៅទីក្រុងកេកាំងប្រទេសចិនដោយផ្ដោតទៅលើប្រធានបទសមភាពវឌ្ឍនភាពនិងសន្តិភាពដែលក្នុងនោះបានបន្ថែមនូវកង្វល់ចំនួន12 នៅក្នុងកិច្ចពិភាក្សានោះគឺភាពក្រីក្រការអប់រំអំពើហិង្សាផលវិបាកនៃជម្លោះអាវុធនារីក្នុងរចនាសម្ព័ន្ធនយោបាយនិងសេដ្ឋកិច្ច តួនាទីនារីក្នុងការធ្វើសេចក្តីសម្រេចចិត្តយន្តការលើកកម្ពស់ការរីចម្រើនរបស់ស្ត្រីសិទ្ធិនារីលើប្រព័ន្ធផ្សព្វផ្សាយបរិស្ថាននិងបញ្ហាកុមារីកាលពីឆ្នាំ2015ប្រទេសកម្ពុជាក៏បានរំលឹកនៅប្រធានបទនេះឡើងវិញតាមរយៈនៃការប្រារព្ធទិវាស្ត្រីអន្តរជាតិខួបលើកទី104ដែលមានប្រធានបទថាដំណើរឆ្ពោះទៅមុខ ស្ត្រីកម្ពុជាក្រោយសន្និសីទស្ត្រីពិភពលោកឆ្នាំ1960មកដល់ទសវត្សរ៍ឆ្នាំ2000និង2010ការប្រារព្ធទិវាសិទ្ធិនារីកាន់តែមានសភាពផលប្រក្រតីផលផងដោយសារតែវត្តមានរបស់អង្គការក្រៅរដ្ឋាភិបាលកាន់តែច្រើនអង្គការទាំងអស់នេះបានធ្វើសកម្មភាពទូទៅផងនិងធ្វើសកម្មភាពដើម្បីជួយលើកកម្ពស់សិទ្ធិនិងជីវភាពរបស់ស្ត្រីខ្មែរផង ស្ត្រីមានការចូលរួមក្នុងសង្គមកាន់តែច្រើនឡើងក្នុងនោះមានវិស័យនយោបាយសង្គមនិងសេដ្ឋកិច្ចដោយបរិបទនយោបាយកម្ពុជាពីមួយថ្ងៃទៅមួយថ្ងៃមើលទៅហាក់បង្ហាញពីភាពប្រឆាជាហេតុធ្វើឲ្យអង្គការសង្គមស៊ីវិលនិងរដ្ឋាភិបាលកម្ពុជាកាន់តែមានគម្លាតពីគ្នាបន្តិចម្ដងៗ ការមិនងាកមុខដាក់គ្នានិងមិនធ្វើការជាមួយគ្នាប៉ុន្មានឆ្នាំចុងក្រោយនេះធ្វើឲ្យខ្លឹមសារនិងសារសំខាន់ នៃការប្រារព្ធទិវាស្ត្រីអន្តរជាតិមានលក្ខណៈផ្សេងពីគ្នាហើយការប្រារព្ធទិវាទៀតសោតក៏ត្រូវបានធ្វើឡើងក្នុងរូបភាពដោយឡែកៗពីគ្នាដែរមិនថាតែទិវាសិទ្ធិនារីទេដែលមិនអាចធ្វើពិធីរួមគ្នាបានរវាងរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលដូចជានៅប្រទេសនានាមួយចំនួននៅលើពិភពលោកពោលគឺគ្រប់ទិវាអន្តរជាតិសំខាន់ៗក៏មិនអាចដែរ បញ្ហានេះត្រូវក្រុមអង្គការសង្គមស៊ីវិលស្នើបន្ទោសថាមានការរឹតបន្តឹងសេរីភាពពីអាជ្ញាធរក្នុងនោះមានការដង្ហែក្បួននិងការប្រារព្ធធ្វើនៅទីសាធារណៈក៏ប៉ុន្តែខាងរដ្ឋាភិបាលក៏មានតែលិខិតដែលថាការហាមឃាត់នានាគឺដើម្បីសុវត្ថិភាពនិងសណ្តាប់ធ្នាប់សាធារណៈ
ទោះយ៉ាងណាក្រមប្រធានបទស្ត្រីដើម្បីសុខសន្តិភាពនិងវឌ្ឍនភាពដែលរដ្ឋាភិបាលកម្ពុជាបានធ្វើឡើងនៅក្នុងឱកាសប្រារព្ធខួប ដែលទាំងអស់នេះបង្ហាញពីការចូលរួមរបស់ស្ត្រីនៅក្នុងវិស័យសេដ្ឋកិច្ចដែលជាវិស័យដ៏សំខាន់របស់ប្រទេសដោយឡែកស្ត្រីចូលរួមក្នុងវិស័យនយោបាយមានប្រមាណជាង ការផ្លាស់ប្តូរគួរជំហររបស់ចិនលែងការពាររបស់ប្រជាការកូរ៉េខាងជើងដឹកនាំដោយត្រកូលគីមគ្រប់ចំនួនហាក់កាន់តែជ្រុលហួសហេតុទៅជាមួយនឹងការដឹកនាំរបស់គីមចុងអុនតនកម្មសេដ្ឋកិច្ចរបស់អង្គការសហប្រជាជាតិម្ដងហើយម្ដងទៀតតែនៅតែមិនអាចធ្វើឲ្យកូរ៉េខាងជើងចេញពីកូឡាឡាំពួររដ្ឋាភិបាលក្រុងភ្យុងយ៉ាងបានសម្រេចរាំងខ្ទប់មិនឲ្យជនជាតិម៉ាឡេស៊ីចេញពីទឹកដីកូរ៉េខាងជើងទីបើតាមច្បាប់នេះគឺគេហ
ពីបងប្រុសឪពុកតែមួយម្ដាយទីទេរបស់គីមចុងណាំបងប្រុសឪពុកតែមួយម្ដាយទីទេរបស់គីមចុងអ៊ុនមិនមែនជារឿងចៃដន្យនោះទេអស់រយៈពេលជាច្រើនឆ្នាំមកហើយដែលគីមចុងណាំបានសំងំរស់នៅក្នុងក្រុងម៉ាកាវទឹកដីចិនដោយស្ងប់ស្ងាត់ដោយមានការជួយការពារពីអាជ្ញាធរចិនតាមការស្មាន ក្រុមមីស៊ីលទាំងបួនគ្រាប់ដែលធ្លាក់ទៅក្នុងសមុទ្រជប៉ុនកាលពីថ្ងៃច័ន្ទអាចជាយុទ្ធសាស្ត្រឆ្លើយតបរបស់គីមចុងអ៊ុនបំណងរបស់គីមចុងអ៊ុនគឺបញ្ឆេះជម្លោះរវាងចិននិងអាមេរិកកូរ៉េខាងជើងដឹងយ៉ាងច្បាស់ថាប្រព័ន្ធការពារក្រុមមីស៊ីលដែលអាមេរិកចង់ដាក់នៅលើទឹកដីកូរ៉េខាងត្បូងត្រូវបានចិនប្រឆាំងយ៉ាងដាច់អហង្ការកន្លងមកដោយសារតែប្រការនេះទើបគម្រោងការដាក់តាំងប្រព័ន្ធសពាវុធការពារ
ដែលសហរដ្ឋអាមេរិកបានដាក់តាំងប្រព័ន្ធកំទេចគ្រាប់មីស៊ីលគ្រាន់តែក្នុងថ្ងៃទី7មីនាមួយថ្ងៃផ្សារលក់ផលិតផលកូរ៉េខាងត្បូងឈ្មោះលូតនៅក្នុងប្រទេសចិនចន្លោះពី40ទៅ90ទីតាំងត្រូវបានអាជ្ញាធរចិនបញ្ជាឲ្យបិទទ្វារដោយខ្លាចត្រូវគេលួចដុត អញ្ញាធរចិនថែមទាំងបានអំពាវនាវឲ្យប្រជាជនខ្លួនឈប់ទិញទំនិញរបស់កូរ៉េខាងត្បូងទៀតផងមិនត្រឹមតែប៉ុណ្ណោះចិនក៏បានលុបចោលនូវការធ្វើដំណើររបស់តារាល្បីៗកូរ៉េខាងត្បូងជាច្រើនអ្នកចិនក៏បានបញ្ជាទៅកាន់ក្រុមហ៊ុនទេសចរឲ្យកាត់បន្ថយកម្មវិធីនាំភ្ញៀវទៅដល់កំសាន្តនៅកូរ៉េខាងត្បូងជារួម ភាពក្អេងក្អាងមិនខ្លាចនរណារបស់របបប្រជាការគីមចុងអ៊ុនមិនត្រឹមតែបានតាក់ទាញគ្រោះថ្នាក់មកឲ្យខ្លួននោះទេតែជាពិសេសគឺរបបនេះចេះរកវិធីបង្វែរគ្រោះថ្នាក់ទៅកាន់អ្នកដទៃដែរតាមរយៈការបញ្ឆេះជម្លោះឲ្យគេឈ្លោះគ្នាដោយសារខ្លួន ដរាបណាគ្រប់គ្នាមិនហ៊ានលះបង់ប្រយោជន៍ផ្ទាល់ខ្លួនចោលខ្លះដើម្បីចាប់ដៃគ្នាសង្កត់របបកូរ៉េខាងជើងនោះរបបប្រជាការកំរោលចូលនេះនៅតែជាដំបៅមហារីកសម្រាប់តំបន់នេះជានិច្ច ហើយអ្នកដែលទទួលរងទុក្ខវេទនាបំផុតគឺប្រជាជនកូរ៉េខាងជើងដែលរស់ក្នុងរនាំងដែកក្នុងភាពក្រីក្រនិងភាពភ័យខ្លាចទស្សនៈសារព័ត៌មាននៅក្នុងនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់សុនមេសាសូមជម្រាបស្ដាប់រឿងធំជាងគេរបស់កាសែតភ្នំពេញប៉ុណ្ណឹងថ្ងៃនេះគឺលោកកៅកំយ៉ានថាមេឈ្មោះគ្រឿងញៀនខ្លះមានតែឈ្មោះជាប់គុកតែការពិតនៅក្រៅគុកកាសែតបានរាយការណ៍ថា លោកកែវកំយ៉ានប្រធានអាជ្ញាធរជាប្រយុទ្ធប្រឆាំងគ្រឿងញៀនបានរិះគន់ទៅនឹងការអនុវត្តច្បាប់ពីបញ្ហាគ្រឿងញៀនដែលមិនឃើញមានមេខ្លោងជួញដូរគ្រឿងញៀនធំៗណាម្នាក់ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតដោយទៅនឹងច្បាប់ដែលបានចែងនោះទេខណៈដែលជនជាប់ចោទជួញដូរគ្រឿងញៀនខ្លះមានតែឈ្មោះជាប់ឃុំតែជំនួសបែរជាអាចចេញមកក្រៅពន្ធនាគាររកស៊ីទៅវិញការថ្លែងរបស់លោកកែវកំយ៉ានយ៉ាងដូចនេ
ដែលបានបន្តបណ្ដាលជន់បង្គួររបស់គណៈកម្មាធិការទទួលបន្ទុកផ្សព្វផ្សាយអប់រំនៃយុទ្ធនាការប្រឆាំងគ្រឿងញៀនកាលពីថ្ងៃម្សិលមិញកាសែតភ្នំពេញប៉ុស្តិ៍បានបន្តសំណេររបស់លោកកែកំយ៉ាងថានៅក្នុងច្បាប់មិនមានការបន្ធូរបន្ថយទោសចំពោះជនជួញដូរគ្រឿងញៀននោះទេនៅក្នុងច្បាប់ដែលបានចែងរហូតដល់ជាប់ទោសអស់មួយជីវិតតែជាក់ស្ដែងឃើញតែជាប់ត្រឹមក្រោមប្រភេទឆ្នាំលោកបានសង្កត់ធ្ងន់ទៀតថា មានការកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតនោះទេគឺជាប់ត្រឹមតែ10ឬក្រោមប្រភេទឆ្នាំករណីខ្លះបន្ធូរបន្ថយរហូតនៅសល់ត្រឹម3ឆ្នាំក៏មានដែរចំពោះបញ្ហាទោសទណ្ឌនេះកាសែតភ្នំពេញប៉ុស្តិ៍បានដកស្រង់ប្រសាសន៍អ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនមកបញ្ជាក់ថា ចំពោះទិដ្ឋភាពច្បាប់ការកាត់ទោសត្រឹមអតិបរមាឬក៏ចន្លោះណាមួយអាចជាអំណាចឆន្ទានុសិទ្ធិរបស់តុលាការដែលផ្អែកទៅលើភស្តុតាងជាក់ស្តែងណាមួយដែលគ្មានស្ថាប័នណាមួយអាចលូកដៃឬក៏ជ្រៀតជ្រែកបាននោះទេគឺអាស្រ័យទៅលើនីតិវិធីរបស់តុលាការដែលយោងទៅតាមអង្គហេតុអង្គច្បាប់និងបទល្មើសជាក់ស្តែង
ក្រៅពីរឿងធំរបស់ខ្លួនស្ដីពីបញ្ហាគ្រឿងញៀននៅលើទំព័រមុខផ្នែកខាងឆ្វេងខាងក្រោមកាសែតភ្នំពេញប៉ោះបានដាក់ចំណងជើងថាយុវជនគណៈបកប្រជាជនកម្ពុជាអះអាងថាកុំយកមេឃុំប្រូមកដូមេឃុំពេទ្យ កាសែតបានរាយការណ៍ថាគណៈបកប្រឆាំងទំនងជាមិនខ្វល់ទៅនឹងការគម្រាមចាត់វិធានការផ្លូវច្បាប់របស់គណៈបកប្រជាជនកម្ពុជាចំពោះពាក្យស្លោកដែលថាលោកមេឃុំបំរើបកដាក់មេឃុំបំរើរៀនឧទេប៉ុន្តែទន្ទឹមនឹងនេះក្រុមគណៈបកប្រជាជនកម្ពុជាក៏បានចេញពាក្យស្លោករបស់ខ្លួនមួយដែលថាកុំយកមេឃុំប្រុសមកដូមេឃុំពេទ្យលោកសួរយារាអ្នកនាំពាក្យនៃគណៈបកប្រជាជនកម្ពុជាបានប្រាប់កាសែតភ្នំពេញប៉ុស្តិ៍ថាសារនយោបាយថ្មីន
ដែលបានចូលរួមក្នុងការបញ្ចេញមតិរបស់ខ្លួន លោកបានបន្ថែមថាពួកគាត់គ្រាន់តែប្រកាសដល់ខ្លួនឯងហើយពួកគេក៏មិនបានប្រើលូហ្គោផ្លូវការរបស់គណៈបកនោះដែរក្រុមយុវជនទាំងនោះគឺគ្រាន់តែជាអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាមិនពាក់ព័ន្ធជាមួយបកនោះឡើយលោកសំគុណធីមីនាយកប្រតិបត្តិនៃអង្គការនៃហ្វេសបានថ្លែងប្រាប់ភ្នំពេញប៉ុស្តិ៍ថាពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិគឺមិនអាចឲ្យមានចលាចលក្នុងសង្គមនោះទេប៉ុន្តែលោកបានលើកទឹកចិត្តឲ្យគណៈបកសង
នឹងគណៈបកសង្គ្រោះជាតិរឿងធំជាងគេរបស់ដែលកម្ពុជាដែលលីននៅថ្ងៃពុធនេះគឺគណៈបកសង្គ្រោះជាតិបញ្ជាក់ជំហររក្សាទុកពាក្យស្លោកបោះឆ្នោតរបស់ខ្លួនដល់ដែលគណៈដែលប្រជុំការគម្រាមកំហែងតាមផ្លូវច្បាប់កាសែតបានរាយការណ៍ថាអនុប្រធានមួយរូបនៃគណៈបកសង្គ្រោះជាតិបានបញ្ជាក់ជំហរថាគណៈបកនឹងមិនបោះបង់ពាក្យស្លោកដ៏មានឥទ្ធិពលរបស់ខ្លួននោះទេសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងមក
ចាត់ទុកថាគឺជាសារញុះញង់នោះលោកស្រីមូសុខហ៊ូអនុប្រធានគណៈបកសង្គ្រោះជាតិបានប្រាប់នៅកម្ពុជាដេលីថាគណៈបកគ្មានគោលបំណងកែប្រែសារនោះឡើយលោកសុកសំអឿនមេធាវីការពីក្តីសិទ្ធិមនុស្សដល់លេខធ្លោនៅក្នុងប្រទេសកម្ពុជាក៏បានប្រាប់នៅកម្ពុជាដេលីថា លោកមិនឃើញមានមូលដ្ឋានច្បាប់អ្វីដែលត្រូវប្តឹងគណៈបកសង្គ្រោះជាតិដោយសារតែពាក្យស្លោករបស់ខ្លួននោះឡើយចំពោះកាសែតខ្មែរថាវិញរឿងគណៈបកកាន់អំណាចប្តឹងគណៈបកប្រឆាំងចំពោះពាក្យស្លោកក៏ជារឿងធំរបស់ខ្លួនសម្រាប់ថ្ងៃនេះផងដែរមិនសូវមានការបរិយាយណាមួយខុសគ្នានោះទេប៉ុន្តែកាសែតបានរំលឹកទៅលើប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗកន្លងទៅនេះដែលជាដើមចមធ្វើឲ្យគណៈបកប្រជាជនកម្
ក៏យកប្រធានបទនៃការប្តឹងរបស់គណៈបកប្រជាជនកម្ពុជាទៅកាន់គណៈបកសង្គ្រោះជាតិមកធ្វើជាចំណងជើងរឿងធំជាងគេផងដែរសំណេរដែលស្មីកម្ពុជាក៏មិនខុសគ្នាទៅនឹងកាសែតមុនៗដែលបានចប់សារនោះទេ យើងបាត់បញ្ចប់ទស្សនៈសារព័ត៌មាននៅថ្ងៃនេះជាមួយនឹងកាសែតកម្ពុជាថ្មីកាសែតបានដាក់ចំណងជើងពីជួរនៅទំព័រមុខថាសម្ដេចដេជោអាហាងថាពួកប្រឆាំងនិយាយពីសាអង់គ្លេសជាមួយទូតសហភាពអឺរ៉ុបល្អតែមកនិយាយខ្មែរអាក្រក់បំផុតអមជាមួយរូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ជើញបើកសម្ពោធសង្វាក់ផលិតកម្មថ្មីរបស់ក្រុមហ៊ុនស្រាបៀរកម្ពុជាកាសែតបានរាយការណ៍ថាប្រមុខរាជរដ្ឋាភិបាលកម្ពុជា លោកនាយករដ្ឋមន្ត្រីបានប្រាប់ទៅអគ្គរដ្ឋទូតសហភាពអឺរ៉ុបអាមានការប្រុងប្រយ័ត្នចំពោះភាសានិយាយជាអង់គ្លេសរបស់ពួកគណៈបកប្រឆាំងគឺល្អណាស់ក៏ប៉ុន្តែមកដល់និយាយជាខ្មែរវិញគឺអាក្រក់ស្ដាប់ណាស់បទយូកាលោករងឈុនបច្ចុប្បន្នជាសមាជិកក្បាលម៉ាស៊ីនមានអាណត្តិនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោតាគណៈបកសង្គ្រោះជាតិលោកមិនមែនជាប្រធានសហជីពកម្មករនិងប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យដែល
ជាបឋមសូមជម្រាបសួរបងប្អូនជនរួមជាទាំងអស់តកតងទៅនឹងអាជីវៈប្រវត្តិរបស់ខ្ញុំគឺជាលោករងឈុនដែលបច្ចុប្បន្នគឺជាសមាជិកក្បាលម៉ាស៊ីនកោជបដែលបានបម្រើការងារក្នុងស្ថាប័នមួយនេះអរិយាពេលប្រមាណ7ឆ្នាំហើយតាំងពីឆ្នាំ2015មកស្ថាប័នកោជបមានតួនាទីសំខាន់ក្នុងការស្វែងរកប្រជាធិបតេយ្យជូនប្រទេសជាតិជូនប្រជាពលរដ្ឋស្វែងរកការគោរពសិទ្ធិមនុស្សជូនប្រជាពលរដ្ឋស្វែងរកការគោរពច្បាប់ ជូនប្រជាពលរដ្ឋពីព្រោះហេតុអីបានជាខ្ញុំមកលើកប្រមាណចំណុចនេះបើសិនជាមានកោជបមួយដែលល្អប្រសើរឯករាជ្យដូចដែលច្បាប់បានកំណត់ហើយឈរទៅលើជំហរដែលច្បាប់បានចង្អុលបង្ហាញហើយរៀបចំឲ្យមានការបោះឆ្នោតមួយដោយល្អប្រសើរថាសេរីយុត្តិធម៌ត្រឹមត្រូវហើយគ្រប់ ដែលយើងធ្វើម៉េចឲ្យគ្រប់ភាគីនយោបាយគណៈបកនយោបាយទាំងអស់ទទួលយកបានទាំងអស់គ្នាពេលហ្នឹងយើងគិតថាសង្គមយើងនឹងទទួលបាននៅលទ្ធិប្រជាធិបតេយ្យដែលអបសារអញ្ចឹងហើយបានជាខ្ញុំសម្រេចចិត្តថាមកធ្វើការនៅកោជបថ្ងៃសំខាន់នោះនេះពីបងតបៃជាថ្ងៃប្រវត្តិសាស្ត្ររបស់ បងប្អូនកម្ពុជាមុននឹងក្លាយជាសមាជិកកោជបដែលមានក្រមងារជាអាចម្ដងទទួលបានពីព្រះមហាក្សត្រនិងទទួលបានប្រាក់បៀវត្សរ៍ប្រមាណ2000ដុល្លារក្នុងមួយខែដោយតំណាងរាជក្នុងសភាដែរនោះលោករងឈុនគឺជាអតីតប្រធានសហជីពកម្មករនិងជាអតីតប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យដែលលោកបានដឹកនាំវិស័យទាំងពីរនេះអរិយាពេលរាប់ឆ្នាំមកហើយជាគោលបំណងធំ របស់ខ្ញុំក៏ដូចជាមួយលោកជាវិជាយើងចង់ឃើញនៅមានការផ្លាស់ប្ដូរផ្លាស់ប្ដូរនៅក្នុងកម្រិតជាស្ថាប័នដូចជាផ្លាស់ប្ដូរនៅក្នុងស្ថាប័នឯកសុខអប់រំឲ្យយកចិត្តទុកដាក់មកលើវិស័យសិក្សាធិការអានឹងដែលអធិភាពទី2ឲ្យមានការយកចិត្តទុកដាក់លក្ខខណ្ឌការងារគ្រូបង្រៀនលើកកម្ពស់សិទ្ធិគ្រូបង្រៀនជាពិសេស គឺប្រាក់បៀវត្សរ៍គ្រូបង្រៀនពីព្រោះយើងគិតថាការប្រើមនុស្សហើយយើងចង់បានគុណភាពអប់រំគុណភាពការងារតែយើងមិនដោះស្រាយបញ្ហាបៀវត្សរ៍ជួនក៏យើងគិតថាវាមិនទទួលបានទេជោគជ័យទេហើយយើងឃើញនៅតាមសាលាភាគច្រើនដែលមានការគៀបសង្កត់ទៅលើគ្រូបង្រៀនអញ្ចឹងយើង គោលបំណងយើងចង់ឃើញគ្រូបង្រៀនមានលក្ខខណ្ឌការងារល្អមានសិទ្ធិចូលរួមមតិមានប្រាក់ឈ្នួលប្រាក់ខែរស់បានសមរម្យទៅនឹងតម្លៃនៃលទ្ធិផ្សារហើយមួយទៀតក៏យើងចង់ឃើញកម្មករមានសិទ្ធិសេរីភាពចង់ឃើញកម្មករមានជីវភាពធំធេងយើងមិនចង់ឃើញបំរើការងារបំបីម៉ោងពេញដល់ពេលដែលបៀវត្សនឹងតិចតួចហូបមិនគ្រប់មិនក្រាន់មុននឹងខែទៅជាប្រធានសហជីពនឹងខ្លាយទៅជាប្រធានសមាគមលោករងឈុនធ្លាប់ធ្វើជាគ្រូបង្រៀននៅស្រុកក
ដែលបានចាប់ខ្លួនឯងតែម្ដងនៅឆ្នាំ 2000 20 ឆ្នាំអ្វីដែលយើងសប្បាយចិត្តនោះដែលឃើញគ្រូបង្រៀនមន្ត្រីឆ្កាប្រជាពលរដ្ឋកម្មកកម្មការនីមានការជុលដឹងអំពីការប្រាស្រ័យការជុលដឹងអំពីរឿងអំពើអយុត្តិធម៌សង្គមអានឹងដែលយើងរីករាយប៉ុន្តែអ្វីដែលឈឺចាប់នោះយើងបានត្រៀមលក្ខណៈទុកជាមុនហើយបាទអញ្ចឹង យើងគិតថាយើងមិនចាត់ទុកថាអូនអ្វីដែលឈឺចាប់ជាងគេអីយ៉ាងម៉េចយ៉ាងម៉េចទេប៉ុន្តែចំពោះខ្លួនខ្ញុំខ្ញុំមិនចាត់ទុកថាឈឺចាប់អីយ៉ាងម៉េចទេពីព្រោះយើងបានត្រៀមខ្លួនហើយថាបើយើងលូកចូលទៅក្នុងអ្នកដែលការពារអ្នកទន់ខ្សោយវាតែងតែមានការប្រឈម
មកលឺខ្លួនយើងហើយពីព្រោះបើយើងការពារអ្នកទន់ខ្សោយវាប៉ះពាល់ទៅនឹងផលប្រយោជន៍អ្នកដែលមានអញ្ចឹងវាត្រូវដែរតែប្រឈមហើយអញ្ចឹងយើងបានត្រៀមខ្លួនធ្លាប់ដឹកនាំបាតកម្មកាន់ក្បាលមីក្រូស្រ័យទៀមទានឹងរិះគន់រដ្ឋាភិបាលកម្ពុជាពីបញ្ហាកម្មករពីបញ្ហាគ្រូបង្រៀនប៉ុន្តែបច្ចុប្បន្ននេះលោករងឈុនជាសមាជិកកោជបដែលមិនអនុញ្ញាតឲ្យបានទេឬក៏បញ្ចេញមតិដោយការពីមុនបានលុយឡើយ ប៉ុន្តែលោកបានអាងថាបើទោះបីជាធ្វើការនៅទីណាក៏ដោយក៏ដូចតែគ្នានោះទេឲ្យតែបំរើសង្គមការងារយើងគិតថាគ្រោះការងារទាំងអស់ដើម្បីសង្គមដើម្បីប្រជាពលរដ្ឋទាំងអស់គ្នាបាទអញ្ចឹងអ្វីដែលយើងធ្វើការងារបំរើសង្គមបំរើប្រជាពលរដ្ឋនៅកន្លែងណាដូចតែគ្នានេះបាទកន្លែងនេះស្រួលជាងកន្លែងនោះកន្លែងនោះស្រួលជាងកន្លែងនេះទេអញ្ចឹងការងារ បើសិនជាយើងរត់ត្រារំដឹកគិតអំពីជាតិគិតអំពីប្រជាពលរដ្ឋយើងគិតថាការងារវាខ្លាំងនិមួយៗនោះដូចតែគ្នានេះគួរបញ្ជាក់ផងដែលថាបច្ចុប្បន្នលោករងឈុនមានអាយុប្រមាណជាង50ឆ្នាំជាមួយនឹងសក់អង្គាដីសម្បុរសម្ដេចបាយលោកនៅមិនទាន់មានក្រុមគ្រួសារប្រពន្ធកូនឡើយទេមុននឹងក្លាយទៅជាសមាជិកកោជបនៅក្នុងជីវិតជាប្រធានសហជីពដែលជាចលនាតស៊ូអរិយាពេលជិត20ឆ្នាំលោករងឈុនដែលមានសមាជិកនឹងគណៈបករបស់លោកសំរងស៊ីត្រូវបានបា
ក៏អាសមាជិកភាពក៏មិនមានដែរបាទខ្ញុំនិយាយរួមមកខ្ញុំជាមន្ត្រីមួយមន្ត្រីសង្គមស៊ីវិលដែលមិនពាក់ព័ន្ធនៅគណៈបញ្ញោបាយបញ្ហាដែលយើងដឹកនាំកម្មកកយើងឃើញថាអ្វីដែលខ្ញុំទៅទីណាក៏មានការគ្រប់ពីកម្មកកប៉ុន្តែអ្វីដែលយើងស្រោចស្ដាយដែលយើងស្រោចស្ដាយទៅនឹងអាជ្ញាធរដែលប្រើអំពើហិង្សាមកលើបងប្អូនកម្មកកដែលគាត់ទៀមទាស្របច្បាប់បាទខ្ញុំមិនភ្លេចទេថ្ងៃ12កក្កដាឆ្នាំ2016មកទីក្រុងភ
ក៏ដូចជានៅរោងចក្រមិធូណាក្តីដែលមានអញ្ញាធម៌ពលិមកឆក់យកមីក្រូពីខ្ញុំឯងមានការប៉ះទង្គិចហើយមានការជាប់គុកក៏ធ្លាប់រងការបង្ក្រាបក៏ធ្លាប់ដែរប៉ុន្តែអតីតប្រធានសមាគមគ្រូបង្រៀនរូបនេះមានឈ្មោះល្បីនិងត្រូវបានសង្គមទទួលស្គាល់ហើយជាពិសេសនៅក្នុងរង្វង់កម្មកនិងគ្រូបង្រៀនផងដែរ រឿងល្អក៏មានរឿងមិនល្អក៏មានក៏ប៉ុន្តែលោករងឈុនត្រូវបានគេមើលឃើញថាបានទទួលជោគជ័យនៅក្នុងជីវិតការងារព្រោះតែលោកមានក្រុមងារជាអាយដមដោយតំណាងរាស្ត្រដែលប្រធានសហជីពនៅកម្ពុជាមួយចំនួនមិនទទួលបានផងប៉ុន្តែយ៉ាងណាក៏ដោយលោករងឈុនបានអាងថាលោកនឹងមិនបញ្ចប់អាជីពរបស់លោកត្រឹមតែសមាជិកគូជបុណ្យនោះទេទិសដៅក្រោយបន្ទាប់ពីក្រោយពី បោះឆ្នោតឆ្នាំ2018ជ្រើសរើសតំណាងរាស្ត្រនេះទៅខ្ញុំនឹងចាប់អាណត្តិហើយចឹងទិសដៅរបស់ខ្ញុំនៅក្រោយខ្ញុំចាប់អាណត្តិហ្នឹងទីមួយខ្ញុំត្រូវទៅកាន់អាជីពខ្ញុំគឺជាមន្ត្រីអប់រំទី2ខ្ញុំត្រូវទៅកាន់ទៅចូលរួមណាកិច្ចការងារសង្គម ដូចជាកន្លែងខ្ញុំជាសមាគមគ្រូបង្រៀនកម្ពុជាអាក្រិកសហភាពសហជីពកម្ពុជាខ្ញុំវិលត្រឡប់ទៅទីនោះវិញប៉ុន្តែគាត់ថាខ្ញុំក៏មិនទៅធ្វើជាប្រធានសមាគមអីដែរខ្ញុំនឹងអាចទៅចូលរួមជាអ្នកចាស់ទុំឬមួយជួយក្រៅតម្រង់ទិសជួយផ្ដល់កំណត់ជួយការងារគាត់ថាប្រឹក្សាយោបល់ហ្នឹងទី3 ជាងមិនអាចទៅដឹកនាំក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាដែលធ្វើការងារផ្ដោតសំខាន់គឺទៅលើបញ្ហាបូរណភាពទឹកដីហើយនិងការងារសង្គមមួយចំនួនទៀតប៉ុន្តែសំខាន់ដែលទឹកដៅសំខាន់របស់ក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាគឺផ្ដោតទៅលើបញ្ហាបូរណភាពទឹកដីជាច្រើនជាងណា
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួបជិតទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង៨:30នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណសេហារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផុននិ